นี่คือจิตสถิติการประกวดพนมเป็นกราวน์ชมวันกรม DHC Bull SC การประกวดในขนมปีนวันเอซีครับการไปยุบมันพนมเป็นกราวน์บันตะตัวเจจุมเนียใบตัวหนึ่งโซนแต่ละกรมในลิกัมปูระบบฟิลิปปินส์คือ DHC Bull SC ใบกรอบการไปยุบมันกรอบบันตะกลาโกซิโตโรซิมิซูในตีตีสายสปีกรอบบาตีปีกรอบบันตะสายบอมราออนจันโปลินในตีตีห้าสบุญจำนายกรอบบาตีใบคือการสุดบรรจุตีปีสมณะกลาโกRafael Andres Neto នៅនាទី ទី 83 ៣ គ្រាប់ ការ ប្រយុទ្ធ មិញ ធ្វើ ឲ្យ ក្រុម ភ្នំ ពេញ Ground ឈរ នៅ លេខ 2 នៅ ក្នុង Pool S សម្រាប់ ការ ប្រកួត ពាន រង្វាន់ AFC Cup គូ បញ្ជាក់ ផង ដែរ ថា Pool S ហ្នឹង គឺ មាន ក្រុម មក ពី Australia Mekatul AC មាន ក្រុម មក ពី Myanmar Chen United ហើយ និង ក្រុម ដែល មក ពី Philippines គឺ ក្រុម DH Cebu SC ហើយ នេះ គឺ ជា ស្ថិតិ ការ ប្រកួត របស់ ក្រុម ភ្នំ ពេញ Ground ជាមួយ នឹង ក្រុម DH Cebu SC កាល ពី យប់ មិញ ចំពោះ ការ គ្រប់ គ្រង បាល់ ភ្នំ ពេញ Groundគឺមាន 61% ចំណាយក្រុមម្ចាស់ផ្ទះ Cebul AC មាន 39% ការសុទ្ធគឺមាន14ដងសម្រាប់ក្រុមភ្នំពេញ Ground ចំគោលដៅគឺមាន6លើកហើយក្រុម Cebul AC ការសុទ្ធគឺមាន10ដងចំគោលដៅតែ2លើកតែប៉ុណ្ណោះចំណាយបាល់ទាត់ចេញពីជ្រុងភ្នំពេញ Ground មានចំនួន2លើកចំណាយក្រុមម្ចាស់ផ្ទះ Cebul AC គឺមាន7ដងចំនួននៃការប៉ះបាល់ភ្នំពេញ Ground មាន502លើកហើយក្រុម Cebul AC គឺមានតែ312ដងតែប៉ុណ្ណោះប៉ះបាល់ជោគជ័យ 86% ចំណាយ Cebul AC គឺមាន 75% ការប៉ះបាល់វែងគឺមាន71ដងហើយក្រុម Cebul AC មាន63ដងជោគជ័យភ្នំពេញ Ground មាន 76% ចំណាយក្រុម Cebul AC គឺមាន 41%ការប្រកួតនេះគឺជាការប្រកួតមួយដ៏ល្អសម្រាប់ក្រុមដែលទៅពីលីគកំពូលរបស់កម្ពុជាអាចរកជ័យជំនះបាននៅក្នុងការប្រកួតវគ្គចែកពូលពានរង្វាន់ AFC Cup 2023-2024 ការប្រកួតបន្ទាប់របស់ក្រុមភ្នំពេញ Ground នឹងជួបជាមួយក្រុម Chen United ដែលមកពី Myanmar ធ្វើឡើងនៅកីឡដ្ឋានអូឡាំពិកកម្ពុជាយើងយោយ៉ាងណាដែរចំពោះទម្រង់លេងរបស់ក្រុមភ្នំពេញ Ground ទល់ជាមួយនឹងក្រុម DH Cebul កាលពីយប់មិញចង់ដឹងព័ត៌មានបន្ថែមកុំភ្លេចខមមិននៅខាងក្រោមទាំងអស់គ្នាពីខ្ញុំរ៉ាត់ជួបគ្នានៅវីដេអូក្រោយ